បាទថ្ងៃអាទិត្យគ្រឿងទី2បាទចេញទៅព្រឹកព្រលឹមមួយទៀតហើយបាទគ្រឿងទី2បាទ Nissan អឺ Hyundai Santa Fe បាទនេះបងប្រុសគាត់យកទៅជិះបាទឥឡូវនឹងគាត់ដើរសាកតេស្តលុកមើលសុចសាកតេឡេដូរយ៉ានឲ្យគាត់មកសាកទេណាបងប្អូននេះដូរយ៉ានឲ្យគាត់មកសាកណែនេះដែលមើលមកជុំបាទជិះសាកបាក់សាកចរចាតម្លៃផ្លែតបងប្អូនអើយបាទបងប្រុសគាត់ចង់បានឡានប្រើម៉ាស៊ុតស៊ីប្រេងតិចបាទ បាទបងប្រុសគាត់ចង់បានឡានប្រើម៉ាស៊ុតស៊ីប្រេងតិចបាទនេះគឺដើរមើលមកជុំសាក់បាទឥឡូវចរចាតម្លៃគ្នាត្រូវហើយបងប្អូនអើយបាទព្រឹកព្រលឹមនេះបងប្អូនអត់បានចំណេញទៀតហើយបាទអត់បានចំណេញទៀតហើយបាទលក់តម្លៃដើមទេបាទដូចខ្ញុំបញ្ជាក់អញ្ចឹងឱកាសនេះរដូវកាលនេះគឺលក់បានតម្លៃដើមគឺលក់ហើយបងប្អូនបាទមួយគ្រឿងនេះលក់បានតម្លៃដើមទេបងប្អូនដោយសារឡានយើងទិញមកហើយរៀបយូរតម្រាំទៅហើយហើយយើងទិញទិញតាំងពីជំនាន់ឡានថ្លៃបាទហើយឥឡូវនេះធ្លាក់ថ្លៃហើយបាទលក់បងប្រុស បាទលក់ជូនបងប្រុសក្នុងតម្លៃបាទអឺបានតម្លៃដើមទេបងប្អូននេះបាទលក់បានតម្លៃដើមទេអត់មានបានតិចចំណេញអីប្រហែលទេបាទអញ្ចឹងបងប្អូនអំពូមីងណាត្រូវការឡានបាទយកទៅជិះយកទៅប្រើបងប្អូនអាចមកមើលបានបាទនៅឃ្លាំងយើងខ្ញុំបាទដូចខ្ញុំបញ្ជាក់អញ្ចឹងបាទឥឡូវនេះគឺបាទលក់ជំរុះលក់បញ្ចុះតម្លៃបាទធូធូតុនតុនទេបាទបានអឺដើមក៏លក់បាទចំណេញបានតិចតួចក៏លក់ដែរបងប្អូនណាបាទបានដើមក៏លក់លក់ចំណេញតិចតួចក៏លក់ដែរបាទ បាទនេះបងប្រុសគាត់រៀបចំចេញទៅណាទៅបាទឥឡូវគាត់បងប្រុសគាត់ជួយអឺបញ្ជាក់លុកបាទហើយត្រូវចុចសោបើកលុកចុចអានលុកបាទដើម្បីឲ្យយើងដឹងថារបៀបប្រើលុកប្រើអីចឹងណាបាទបាទនេះរួចរាល់ហើយបាទនេះបាទបងប្រុសគាត់បើមកពីអ្នកបងមិត្តភក្តិគាត់បាទគាត់ជួយមើលគ្នាធម្មតាមកបានជាគ្នាជួយមើលគ្នាចឹងណាបាទ Nissan បាទអឺ Hyundai Santa Fe បាទច្រឡំ Nissan បាទ Hyundai Santa Fe បាទប្រើម៉ាស៊ុតបាទចឹងអរគុណបងប្អូនអំពូមីងណាដែលស្រឡាញ់ឬក៏ចង់ដឹងព័ត៌មានលម្អិតអាចទេសួរបានតាមរយៈលេខ3ប្រព័ន្ធនៅលើអេក្រង់បាទទេសួរបានបាទទេមកដឹងព័ត៌មានលម្អិតពាក់ព័ន្ធជាមួយនឹងតម្លៃពាក់ព័ន្ធជាមួយនឹងអីផ្សេងផ្សេងៗបាទខាងខ្ញុំបាទជួយប្រាប់លម្អិតបាទព័ត៌មានជូនបងប្អូនបន្ថែមបាទ ចឹងបងប្អូនអំពូមីងបាទអាច share បានជាមួយនឹងវីដេអូនេះបាទចុចចែករំលែកដល់គ្នាចុចសញ្ញាមេដៃហើយ share ចែករំលែកដល់គ្នាបងប្អូនណាបាទ share share បាទចែករំលែកដល់គ្នាបងប្អូនណាបាទចឹងអំពូមីងបាទកុំភ្លេចបាទបាទជាមួយនឹងឃ្លាំងយើងខ្ញុំបាទចម្រើនលក់ឡានបាទចម្រើនលក់ឡានបាទឃ្លាំង168បាទធានាឡានស្អាតស្អាតឯកសារគ្រប់ធានាឲ្យណាបងប្អូនបាទកុំភ្លេច share មួយ share មួយបងប្អូនបាទ។